Bạn xuất đấy đó là bọn bọn nữ sật tầng ớt này sẽ có chia lại phần bình ổn ra chết bạn. Bà vì tàu này cứ xâm nạp tại nữ sật đại riêng nơi sẽ có chia lại phần bình ổn ra chết tại bản nông. Cô bầm nón cứ chọn bằng hàng đó là bọn bọn đọng bay riêng cho môi năng lực rưu nạc rưu tam dễ online đói pra address email robot PPIU bà đại bán là bạn phát đó bọn bọn nữ sật tầng ớt. ចឹងសូមបងប្អូនធ្វើការ login ជាមួយនឹង email address របស់ PPIU ដែលសាលាបានផ្ដល់ឲ្យសូមចូលទៅក្នុង Google បាទបន្តមក sign in បាទប្រសិនបើបងប្អូនមាន sign បានធ្លាប់ sign in ពីមុនមកហើយ យើងអាច add account មួយទៀតបានណា តែបើអត់ទាន់ទេ យើងអាច sign in សម្រាប់អ៊ីមែលបងប្អូនគឺនិស្សិតទាំងអស់មាន email address ខុសពីលោកគ្រូអ្នកគ្រូ អញ្ចឹង សម្រាប់និស្សិត កន្លែងដែលខ្ញុំ highlight នេះ គឺចំនួនដោយ ID របស់អ្នកទាំងអស់គ្នា បាទ បន្តមក add ppiu.edu.kh បាទ អញ្ចឹង សូមចំនួនដោយ ID ដែលអាចឃើញនៅលើ card បាទ អាចឃើញនៅលើ card ចឹងសូមចុចនិចមកបន្ទាប់ពីវាយអាដ្រេស email ហើយ បាទបន្ទាប់មកយើងវាយ password ដែលសាលាបានផ្ដល់ឲ្យ បាទសាលាបានផ្ដល់ឲ្យ password ដល់អ្នកទាំងអស់នេះហើយ បាទអញ្ចឹងបន្ទាប់ពី sign in email របស់ PPIU រួចហើយ សូមចូលទៅក្នុង classroom .google.com ណា ចូលទៅក្នុង classroom.google.com បន្ទាប់ពីចូលទៅក្នុង classroom.google.com ហើយ បងប្អូនអាច join class ជាមួយនឹង លោកគ្រូអ្នកគ្រូ បាទ លោកគ្រូអ្នកគ្រូ អាច លោកគ្រូអ្នកគ្រូនឹង ផ្ដល់ លេខ code class មកឲ្យ យើង ទាំងអស់គ្នា ហើយ អញ្ចឹង អ្នក ទាំងអស់គ្នា គ្រាន់តែ ផាស copy ផាស នៅ លេខ code ថ្នាក់ នីមួយៗ ហើយ join ថ្នាក់ ទៅ កាន់ លោកគ្រូអ្នកគ្រូ ទៅ នោះ យើង អាច រៀន ជាមួយ គាត់ បាន ហើយ បាទបន្តមកទៀតអ្នកទាំងអស់នេះនឹងទទួល link ពីលោកគ្រូអ្នកគ្រូនៅពេលដែល live call តើ live call យើងអាចចូលទៅកន្លែងណា បាទ យើងអាចចូលទៅកន្លែងណា កាលពីយើងប្រើ personal ID យើងប្រើ Google Hangout បាទ ប៉ុន្តែឥឡូវនេះ យើងអត់ប្រើ Hangout តែទេ យើងប្រើ Google Hangout Meet បាទ គឺ Google Meet នេះ អញ្ចឹង យើងចុច menu នេះមក ចុច menu នេះមក យើងឃើញ meet នេះហើយ យើងឃើញ meet នេះ បាទ យើងឃើញ meet ចុច click លើ meet មក នៅ កន្លែង នេះ ឃើញ មាន button មួយ ថា join ឬ ក៏ start meeting បាទ អញ្ចឹង យើង join ថ្នាក់ ជាមួយ នឹង លោកគ្រូ អ្នក គ្រូ click join មក អ្នក ទាំងអស់ នេះ អាច pass link នៅ កន្លែង នេះ បាន pass link ដែល លោក គ្រូ អ្នក គ្រូ copy មក ឲ្យ បាទ លោក គ្រូ អ្នក គ្រូ copy មក ឲ្យ បងប្អូន ទាំងអស់ គ្នា pass link កន្លែងនេះចូលទៅ អ្នកទាំងនេះអាចរៀនជាមួយលោកគ្រូអ្នកគ្រូបានណា បាទ រៀនជាមួយលោកគ្រូអ្នកគ្រូបានណា អញ្ចឹង បន្ទាប់ពីរៀនជាមួយលោកគ្រូអ្នកគ្រូ ចូលទៅក្នុង live call យើងនឹងឃើញមាន video ណា យើងឃើញ video call រវាងយើងនិង មិត្តភក្តិ របស់យើង និង លោកគ្រូ ឬក៏ អ្នកគ្រូ អញ្ចឹង បាទ បន្ទាប់មក យើងអាចសួរសំណួរទៅកាន់លោកគ្រូអ្នកគ្រូនៅពេល live call បាន បាទ នៅពេល live call បាន ដោយសារខ្ញុំអត់មាន អ្វីដែល hosting អញ្ចឹង ខ្ញុំអត់មាន link ដើម្បីចូល ប៉ុន្តែ អ្នកទាំងអស់នេះ គ្រាន់តែ copy link នេះទៅ paste link នេះចូល ចុច continue អាច join ជាមួយនឹង ថ្នាក់ របស់យើង បានហើយ នៅពេលហ្នឹង យើងអាច និយាយ ឆ្លងឆ្លើយ គ្នា ជាមួយនឹង លោកគ្រូអ្នកគ្រូយើងបាន បាទ លោកគ្រូអ្នកគ្រូយើងបាន អញ្ចឹង ការដែលយើងរៀន online ជាមួយ លោកគ្រូអ្នកគ្រូ ដើម្បី live call ជាមួយនឹង PPIU domain គឺខ្ញុំសូមធ្វើការបង្ហាញដល់និស្សិត មានត្រឹមតែ ប៉ុណ្្នេះឯង step គឺអត់មានអីច្រើនទេ គ្រាន់តែ pass link នេះចូលទៅ គឺគ្រប់គ្រាន់ហើយ បាទ គ្រប់គ្រាន់ហើយ បាទ ចឹងប្រសិនបើមានអីចម្ងល់ឆ្ងល់នៅមិនទាន់ច្បាស់អីអាច comment សួរនៅខាងក្រោម video បានថា
ít khi nhóm thua hình chân hai nơi tay mình đa chân ai comment chia sẻ nụ bàn và xong ở con nét xong ở con xong nạp cán mới bị tổ